ជាសួស្តីអ្នកនរគ្នា welcome back ខ្ញុំស្រីនី yes វីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអាកំបាំងនៃការថតវីដេអូរបស់ខ្ញុំពីដើមដល់ចប់ឲ្យអ្នកនរគ្នាបានឃើញមុនដូចថាខ្ញុំធ្វើអីគេខ្លះមុនខ្ញុំបានផុសមួយមួយឲ្យអ្នកនរគ្នាមើលហ្នឹងអញ្ចឹងតោះឥឡូវយើងចាប់ដើម let's go so okay អ្នកនរគ្នាឥឡូវវីដេអូហ្នឹងដោយសារតើវាច្រើនពេកវាគេសុំខ្ញុំច្រើនខ្ញុំដាក់សំណួរនៅក្នុង Instagram ហើយជាមួយនៅក្នុង Facebook page ខ្ញុំដើម្បីឲ្យអ្នកនរគ្នាសួរថាមានអីសួរខ្ញុំមកនឹងខ្ញុំថតហ្នឹងណាមានច្រើនមែនតើអញ្ចឹងខ្ញុំក៏បែងចែកវីដេអូហ្នឹងជា3 part yes ទី1គឺខ្ញុំនឹងនិយាយពីកាមេរ៉ារបស់ខ្ញុំថាខ្ញុំប្រើកាមេរ៉ាឯខ្លះសម្រាប់ថតទី2គឺខ្ញុំនិយាយពីដូចថាខ្ញុំរៀបចំកន្លែងថតខ្ញុំមិនយ៉ាងណាដាក់ភ្លើងដាក់អីមិនយ៉ាងទៅជាមួយនឹងការ edit របស់ខ្ញុំខ្ញុំតែខ្ញុំនិយាយតាមបន្តិចឯកន្លែង edit ហ្នឹងហើយបន្ទាប់ចុងក្រោយគឺខ្ញុំនឹងឆ្លើយសំណួរដែរពួកគាត់សួរខ្ញុំនៅក្នុងFacebook ហើយជាមួយនឹងតាម Instagram អញ្ចឹងណាតែលោកគាត់អ្នកអ្នកខ្លះដែលគាត់ចង់ចាប់ដើម YouTube ឬមួយក៏ចង់អីអញ្ចឹងគឺគាត់អាចយល់ច្បាស់ពីអានឹងទៀតអញ្ចឹងតែខ្ញុំទៅធ្វើ YouTube ដែរអញ្ចឹងទៅខ្ញុំចេះប៉ុណ្ណាចាខ្ញុំ share ប៉ុណ្ណឹងអញ្ចឹងមុននឹងចូលវីដេអូហ្នឹងធម្មតាបើសិនជាខ្ញុំគិតថាអ្នកដែលគាត់ចិត្តចូលមើលវីដេអូហ្នឹងភាគច្រើនគាត់ឆ្ងល់ហើយថាអឺខ្ញុំថតវីដេអូមកហើយជាពិសេសហ្នឹងគឺខ្ញុំរលុយបានប៉ុណ្ណាអញ្ចឹងណាខ្ញុំនឹងបញ្យលហ្នឹងតាមក្រោយប៉ុន្តែមុននឹងខ្ញុំបញ្យលហ្នឹងខ្ញុំណែនាំវិធីស្រួលមួយដែលខ្ញុំទុំដឹងដែរដែលអ្នកអស់គ្នាជាពិសេសបងប្អូនឬមួយក៏អ្នកណាដែលគាត់ចូលចិត្តដើរលេងចូលចិត្តថតរូបអីអញ្ចឹងណាយើងធម្មតាយើងលេងអីយើងត្រូវលេងឲ្យចំណាញ់លេងឲ្យបានលុយអញ្ចឹង yes មានហើយអ្នកអស់គ្នាអ្នកអស់គ្នាអាចរលុយបានស្រួលស្រួលតាម app ហ្នឹងមែនតើអញ្ចឹងខ្ញុំនឹងដាក់រូប app ហ្នឹងនៅនេះគឺ you and me អញ្ចឹងតិចទៀតខ្ញុំនឹងប្រាប់អ្នកអស់គ្នាថាការប្រាប់ប្រាស់មិនហើយពីណាគេក៏អាចរលុយបានពី you and me ដែរជាពិសេសគឺក្មេងៗក៏បានចាស់ចាស់ក៏បាននិយាយទៅណាគេក៏បានដែរឲ្យជួយជិះថតរូបអីអញ្ចឹងណាយើងញ៉ាំអីហើយយើងថតរូបក៏យើងបានលុយដែរអញ្ចឹង yes ខ្ញុំនឹងបញ្យល់សូមឃើញអ្នកអរគុណត្បូងអ្នកអរគុណត្រូវ download app ហ្នឹងសិនមាននៅក្នុង iOS ក៏មាននៅក្នុង Android ក៏មានដែរអញ្ចឹងអ្នកអរគុណអាច download បានបន្តមកពេលអ្នកអរគុណបើកទៅគេមាន login as brand ជាមួយនឹង consumer អញ្ចឹងអ្នកអរគុណចុច like consumer ទៅហើយគេមាន authentic ជាមួយនឹង Facebook ហើយចុះពេលអ្នកអរគុណ connect មួយ Facebook ទៅអ្នកអរគុណអាចដាក់ឈ្មោះហើយជាមួយលេខទូរស័ព្ទអ្នកអរគុណបានអញ្ចឹងហើយនៅកន្លែង referral code ហ្នឹងគឺអ្នកអរគុណត្រូវដាក់ code របស់ខ្ញុំនឹងដាក់ code ខ្ញុំនៅកន្លែងនេះ yes complex ដាក់គឺ SN04 ដងហើយ116អញ្ចឹង referral code ហ្នឹងគឺអ្នកអរគុណពេញបានតែម្ដងពេលដែលអ្នកអរគុណទៅបង្កើតអីហ្នឹងឯងអញ្ចឹងអ្នកអរគុណត្រូវដាក់វាឲ្យហើយអញ្ចឹងបន្ទាប់មកដើម្បីរលួយបានគឺយើងចូលមើលកន្លែង campaign អញ្ចឹងក្នុងហ្នឹងគឺមានហាងឲ្យយើងហឺហើយអញ្ចឹងឧទាហរណ៍ថាអានេះខ្ញុំមាន coffee today សាខាទូតពូអញ្ចឹងណាអញ្ចឹងអ្នកអរគុណត្រូវចុចលើហ្នឹងទៅអ្នកអរគុណទៅហាង Coffee Today អញ្ចឹងក្នុងនោះមានហាងច្រើនមែនតើអញ្ចឹងអ្នកអរគុណចុចចិត្តអីគេអ្នកអរគុណតាមហ្នឹងអញ្ចឹងណាអញ្ចឹងនៅក្នុងហ្នឹងអ្នកអរគុណទៅដល់ Coffee Today អ្នកអរគុណអាចធ្វើថតកាហ្វេក៏បានថតអីក៏បានថតអីដែរអ្នកអរគុណអាន detail គេឲ្យគេចង់បានអីអញ្ចឹងណាបន្ទាប់មកចុចកន្លែង Create ផងcreate ផងអ្នកអរគុណអាប់ឡូតរូបដែរអ្នកអរគុណបានដាក់នឹងហើយ white caption អី I love coffee today អញ្ចឹងហើយអញ្ចឹងទៅគេឲ្យដាក់ hashtag ក្នុងនឹងត្រូវមាន @coffeetoday ទូទៅពូងហើយជាមួយនឹង hashtag coffeetoday ទូទៅពូង you and me អញ្ចឹងណាហើយ caption សរសេរអីក៏បានអីដែលគេដាក់តាមអញ្ចឹងយើងត្រូវដាក់តាមគេអញ្ចឹងណានៅពេលដែលយើងដាក់ហើយ
អ្នកអ្នកអស់នៅគាត់ចុចផុសទៅចប់ប៉ុណ្្នឹងហើយអឺបើសិនជាខាង Coffee Today ចូលចិត្តរូបអ្នកអស់គ្នាគឺគេសែនលុយនឹងឲ្យតាមវិញហ្មងអញ្ចឹងបើសិនជាអ្នកអស់គ្នាខ្ញុំគិតថាវាស្រួលហ៎គ្រាន់តែដូចថាយើងគ្រាន់តែទៅដើរលេងហ្នឹងទៅយើងញ៉ាំអីហើយយើងគ្រាន់ថតផុសចោលផុសចោលផុសចោលទឹកបាត់ហើយយើងមើលមិនដឹងអញ្ចឹងលេងអីត្រូវលេងឲ្យចំណេញអញ្ចឹងនេះគឺជា app ថ្មីដែលខ្ញុំទៅឃើញឲ្យទៅស្គាល់អញ្ចឹងអញ្ចឹងបើអ្នកអស់គ្នាអាចមានចំណារងអាច download បានហើយ complete ដាក់ referral code របស់ខ្ញុំផងអញ្ចឹង yes បងណងអញ្ចឹងឥឡូវយើងចូលដល់វីដេអូយើងតោះឥឡូវចំណុចទី1នៃវីដេអូរបស់យើងគឺខ្ញុំនឹងបញ្ចូលពីកាមេរ៉ាដែលខ្ញុំចាប់ផ្ដើមថតហើយជាមួយនឹងខ្ញុំប្រើកាមេរ៉ាឯកខ្លះសម្រាប់វីដេអូខ្ញុំអញ្ចឹងមានគេសួរខ្ញុំច្រើនមែនតើនិយាយទៅគាត់ថាខ្ញុំដាក់សនុំមកអីដែលខ្ញុំសួរច្រើនជាងគេគឺកាមេរ៉ាខ្ញុំប្រើកាមេរ៉ាឯកអញ្ចឹងហងៃគឺខ្ញុំមានកាមេរ៉ា3ប៉ុន្តែកាមេរ៉ា3ហ្នឹងគឺជាកាមេរ៉ាដែលថាខ្ញុំប្រើនៅក្នុងថតតាំង concept របស់វីដេអូមួយអញ្ចឹងណាអញ្ចឹងខ្ញុំនឹងប្រាប់តើអ្នកដែលគាត់ចង់ចាប់ដើមមិនគាត់ទៅទិញកាមេរ៉ា3ដូចខ្ញុំទេដោយសារតាទី1ខ្ញុំអត់សូវចេះប្រើកាមេរ៉ាឯងតែពេលអញ្ចឹងទៅខ្ញុំអត់សូវដឹង function វាច្រើនទេអញ្ចឹងខ្ញុំចង់រកកាមេរ៉ាណាដែលអាចជួយខ្ញុំបានច្រើនអញ្ចឹង concept របស់ខ្ញុំខុសគេតិចគឺខ្ញុំត្រូវធ្វើ make up អញ្ចឹងខ្ញុំត្រូវការកាមេរ៉ាណាដែលអាចយក quality ឲ្យអ្នកមកខ្ញុំមើលទៅត្រជាក់ភ្នែកអញ្ចឹងណាអញ្ចឹងទី1នៅពេលដែលយើងចង់ចាប់ដើមវីដេអូយើងចង់បានកាមេរ៉ាណាដែលដូចថាយើងហៀងក៏ vlog ក៏បានដូចថាហៀងស្បែកមុខយើងហៀងម៉ត់អីតិចតួចអញ្ចឹងណាហើយហៀងធូរថ្លៃហើយវាហៀងទួចហើយស្រួលប្រើព្រោះខ្ញុំអត់សូវចេះប្រើកាមេរ៉ាឯងអញ្ចឹងខ្ញុំក៏ហៅឃើញកាណង G7X Mark II អានេះគេខ្ញុំទិញនោះដូចមួយ set វានោះដូចជា475នឹងថ្ងៃតែឥឡូវខ្ញុំមិនដឹងប៉ុន្មានទេណាកាណងអូយបែកស្លុយមែនតើអ្នកខ្ញុំទិញតាម online កាណងខ្ញុំគាត់ search ទៅចង់ទិញយកមកអញ្ចឹងកាលហ្នឹងខ្ញុំទិញវាហ្នឹងខ្ញុំនឹងដាក់ clip ខ្ញុំវីដេអូដែលខ្ញុំថតជាមួយកាមេរ៉ាហ្នឹងយីទៅតាំងពីវីដេអូទី1វីដេអូទី2វីដេអូទី3យីទៅរហូតមកដល់វីដេអូវីដេអូខ្ញុំហៅវីដេអូគេនេះដែលខ្ញុំថតជាមួយកាមេរ៉ាហ្នឹងនេះដូចជា2ចំនួននៃហ្នឹងហើយខ្ញុំនឹងដាក់ clip មួយមួយឲ្យអ្នកអស់គ្នាមើលយីទៅកាមេរ៉ានេះគឺជាកាមេរ៉ាសម្រាប់ vlogger ភាច្រើនអ្វីពេលដែលខ្ញុំសើចហ្នឹងគឺជាកាមេរ៉ាដែល best for YouTube អញ្ចឹងណាអញ្ចឹងមែនពេលខ្ញុំប្រើទៅស្រួលមែនអ្នកអស់គ្នាដូចថាវាមានវាបើកចែកកើតអីអញ្ចឹងណាអញ្ចឹងយើងមើលខ្លួនឯងបានអីបានអញ្ចឹងយើងស្រួលអីមើលភ្នែកមើលអីបានអញ្ចឹងបាទខ្ញុំទិញអាហ្នឹងទៅវាពិតជាស្រួលខ្ញុំមែនអ្នកអស់គ្នាអាចឃើញបានប៉ុន្តែបន្តមកនៅពេលដែលខ្ញុំប្រើហ្នឹងយូរទៅវាខុសពណ៌សម្រាប់អ្នកដែល vlog អត់អីទេអានេះនៅភ្លើងថ្ងៃស្អាតខ្លាំងហ្មងអ្នកអរគ្នាមុខឡើងម៉ត់ស្អាតអ្នកអរគ្នាមើល vlog ខ្ញុំស្អាតមែនប៉ុន្តែនៅពេលដែលខ្ញុំមកធ្វើ make up ទៅវាអត់ត្រូវ concept វិញដូចមុខខ្ញុំអញ្ចឹងនៅក្រៅពណ៌រៀងលឿងចូលក្នុងហ្នឹងមុខឡើងកាច់ឈុកហ្មងមុខឡើងក្រហមហ្មងដល់ពេលអញ្ចឹងទៅដូច eyeliner ដូចអីអញ្ចឹងដូចថាពណ៌វាអត់ឃើញច្បាស់វាអត់ឃើញច្បាស់ដូចmake up គេអញ្ចឹង concept របស់ខ្ញុំផ្ដោតទៅលើ make up ខ្ញុំចង់ឲ្យដូចថាអ្នកអ្នកស្នាក់នៅថាអូខេនៅក្នុងវីដេអូប៉ុណ្្នឹងមានក្រៅប៉ុណ្្នឹងអញ្ចឹងណាស្រួលបើសិនអ្នកអស់គ្នាទិញកបានតាមខ្ញុំអត់ខុសអញ្ចឹងណាអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាទិញកាមេរ៉ាថ្មីមួយទៀតអញ្ចឹងកាមេរ៉ាទី2របស់ខ្ញុំអញ្ចឹងអានេះគឺខ្ញុំទុកសម្រាប់ vlog អញ្ចឹងកាមេរ៉ាទី2របស់ខ្ញុំគឺកាមេរ៉ាដែលអ្នកអស់គ្នាកំពុងតែមើលហើយគឺខ្ញុំយកអត់កើតទេព្រោះវាកំពុងតែថតខ្ញុំគឺ Sony Alpha A6000 P
500 yes ខ្ញុំនឹងដាក់ឈ្មោះ land ខ្ញុំអត់ទិញអា land ស្រីរបស់វាទេ and ស្រីវានឹងវា land ដែលខ្ញុំប្រើនេះគឺ land វាគឺស្រួលអត់កៅទេអ្នកនរគ្នាចាំដាក់ឈ្មោះឲ្យព្រោះខ្ញុំអត់សូវចេះដែរអញ្ចឹងខ្ញុំបញ្យល់អីដែលខ្ញុំយល់ទេណាអញ្ចឹង land របស់ហ្នឹងអ្នកនរគ្នាអាចមើលនៅក្នុង natural makeup របស់ខ្ញុំhow to wear matte lipstickវីដេអូដែលមកខ្ញុំផាត់មុខឲ្យខ្ញុំនិយាយទៅដែលអ្នកអស់គ្នាឃើញបែកក្រោយឡើង blur ហើយឡើងតែខ្ញុំចេញមកហ្នឹងគឺខ្ញុំប្រើកាមេរ៉ា this one អានឹងនិយាយទៅគឺវាស្អាតមែនតើខ្ញុំស្រឡាញ់កាមេរ៉ានេះខ្លាំងពណ៌វាឡើងច្បាស់វាឡើងតែផ្នែកហើយដូចកាយកាយយើងអញ្ចឹងវាអត់អាក់អាក់វានិយាយទៅគឺស្អាតខ្លាំងហ្មងកាប់តែអានឹងខ្ញុំទិញមកនេះនេះខ្ញុំដាក់តម្លៃនៅលើនឹងឲ្យអើយតាំងកាលខ្ញុំចាំតាំងជើងទាំងសែតអីទៀតដូចអស់ម៉ែនេះ1003ខ្ញុំអត់ចាំទេណាចាំខ្ញុំដាក់តឡៃតបាឌីវាហើយជាមួយនឹងឡែននឹងតេឲ្យអ្នកអស់គ្នាមើលព្រោះខ្ញុំអត់យកឡែនស្រីវាចឹងតែឡែននេះស្រួលមកកៅទេដាក់នៅកន្លែងណាគឺកន្លែងហ្នឹងប៉ុន្តែកាមេរ៉ានេះមានចំណុចអាក្រក់មួយដែលខ្ញុំខំមែនតើគឺវាអត់មានបកស្គ្រីនឡើងឲ្យខ្ញុំមើលចេះអីអត់ដូចអានេះទេណាអញ្ចឹងរាល់ថ្ងៃហ្នឹងគឺខ្ញុំដាក់ព្រោះរងឯងគឺខ្ញុំថតតែម្នាក់ឯងទេអញ្ចឹងខ្ញុំនឹងដាក់ជើងកាមេរ៉ានឹងនឹងហើយខ្ញុំមកអង្គុយចេះហើយខ្ញុំមកសាកកាមេរ៉ាចេះសិនថាវាមានផុតក្បាលផុតអីអត់ហើយខ្ញុំទៅចុចបិទហើយខ្ញុំឆោមើលអូខេភ្លើងត្រូវអីត្រូវហើយបើខ្ញុំចាប់ដើមថតអញ្ចឹងខ្ញុំមិនដឹងថាខ្លួនឯងមិនមកនៅលើកាមេរ៉ានឹងទេហើយវាស្រួលមិនកើតទេអញ្ចឹង color វាច្បាស់វាតែវាស្រួលមិនកើតហើយវីដេអូនឹងស្អាតវិញគេនៅពេលដែលខ្ញុំថត monthly favorite ដែលខ្ញុំគួរនិយាយដូចខ្ញុំគួរនិយាយអញ្ចឹងណាអញ្ចឹងគឺវាស្អាតមែនតើដូចវា blur background វាធ្វើឲ្យខ្ញុំតែខ្លួនអញ្ចឹងណាyeah វាស្អាតអញ្ចឹងខ្ញុំនៅតែស្រឡាញ់កាមេរ៉ានេះជាងគេប៉ុន្តែអីដែលខ្ញុំសម្រាប់ចិត្តយកកាមេរ៉ាទី3ខ្ញុំទៅទិញកាមេរ៉ាទី3ហ្នឹងកាមេរ៉ានេះខ្ញុំទិញបានប្រហែលមួយខែដែលសារខ្ញុំនៅស្រឡាញ់កាមេរ៉ានោះដែលសារខ្ញុំមើលទៅខ្ញុំចេះតែទៅវីដេអូខ្ញុំដែលសារថាខ្ញុំព្រៀនអ្នកនរគ្នាផាត់មុខដូចថាអញ្ចឹងណាតែតែពេលអានេះវាស្រួលមកកើតខ្ញុំអាច edit crop មកនេះក៏បានដែរតែវាឃើញព្រើអញ្ចឹងណាតែអានេះខ្ញុំមើលមុខខ្លួនឯងអត់កើតទៀតអញ្ចឹងពណ៌វាស្អាតវាពិបាកវាស្រួលមកកើតខ្ញុំមើលមុខខ្លួនឯងអត់កើតហើយដូចពេលខ្ញុំចង់ដាក់ eyeshadow ចង់គូ eyeliner អញ្ចឹងទៅវាអត់ច្បាស់ណាអ្នកនរគ្នាមានអារម្មណ៍ថាវាឆ្ងាយពេកបើយើងថតត្រឹមតែមុខវាស្អាតដែរចាំនៅពេលដែលហូរយានិកមកចិត្តពេកខ្ញុំមើលអត់ឃើញខ្ញុំមិនដឹងថាខ្ញុំអោតមិនម៉ែបើខ្ញុំទិញ monitor វាដាក់មកវាអត់ត្រូវទៀតវាឡើងខ្ញុំមិនទាន់ចេះប្រើអញ្ចឹងណាអញ្ចឹងខ្ញុំក៏ទិញកាមេរ៉ានេះមួយទៀតកាមេរ៉ានេះគឺខ្ញុំឆ្លងមែនតើគឺអ្នកអស់គ្នាបានមើលនៅក្នុងវីដេអូក្រោយគេរបស់ខ្ញុំហើយជាមួយនឹងវីដេអូអាឡាដាំងគឺខ្ញុំប្រើកាមេរ៉ានឹងគឺ Canon M50 អានេះខ្ញុំក៏ដូរឡែនវាដែរឡែនវាបើដងគឺទូចខ្លីយ៉ាងហ្នឹងតែខ្ញុំចង់យកបានអាស្រូងខ្លាំងណាដើម្បីឲ្យស្រូងទៅឃើញតាមប្លង់ភ្នែកខ្ញុំឯងដើម្បីឲ្យច្បាស់អ្នកអស់គ្នាឃើញថាខ្ញុំគូ eyeliner ពីណាទៅណាអីទៅណាអញ្ចឹងណាហើយសំខាន់អានេះគឺវាបកគិត screen មកទៀតអានេះបក screen បានអញ្ចឹងទៅវាស្អាតនិយាយទៅគឺអានេះវាជួយខ្ញុំបានច្រើនប៉ុន្តែសួរថា color នេះជាមួយ color នេះមួយណាស់អាចជាអានោះស្អាតជាងអ្នកនរគ្នា color នោះវាច្បាស់វាដាច់ហ្មងបាទនេះ color វាដូចគ្នាប៉ុន្តែវានៅដូចថាវា fake fake ណាដូចសម្រាប់មុខខ្ញុំអញ្ចឹងដាក់ចូលមកអញ្ចឹងវាឃើញរៀងម៉ត់ជាងអានេះម៉ត់ជាងនៅក្រៅនេះខ្ញុំនិយាយមែនហ្មងណាតែគ្រាន់តែវាអត់ខុសគ្នាខ្លាំងណានេះអានេះគឺអាចទទួលយកបាននិយាយទៅបើសិនជាខ្ញុំចង់ថត make up ដូចថាប្រហូមចូលផ្នែកប្រហូមអីចឹងគឺខ្ញុំត្រូវការប្រើនេះដោយអ្នកអស់គ្នាបានឃើញនៅក្នុងវីដេអូអាឡាដាំងអញ្ចឹងគឺខ្ញុំស្រឡាញ់វីដេអូនឹងមែនតើនៅពេលដែលដូចថាខ្ញុំផាត់ផ្នែកទៅខ្ញុំស្រូងមកប្រឡងផ្នែកទៅអ្នកអស់គ្នាឃើញអញ្ចឹងណាបើវត្តដងដូចថាធម្មតាអ្នកអស់គ្នាខ្ញុំធ្វើវីដេអូអញ្ចឹងទៅខ្ញុំចេះតែចង់
អឺខ្ញុំចេះតែទៅវីដេអូខ្លួនឯងមកចេះថាអឺកន្លែងនេះអត់ស្អាតកន្លែងនោះអត់ស្អាតបើមិនចេះអញ្ចឹងខ្ញុំចេះតែចង់រកអីល្អជាងនឹងមកឲ្យអ្នកអស់គ្នាមើលឲ្យអ្នកអស់គ្នាមើលទៅកុំតឹងទ្រូងអីអញ្ចឹងណាអញ្ចឹងចេះតែទិញទៅអញ្ចឹងអឺខ្ញុំចង់ប្រាប់ថាអានេះគឺលុយខ្ញុំទាំងអស់អញ្ចឹងអ្នកអស់គ្នាកុំថាខ្ញុំប្រហិនលុយអីគឺលុយនេះគឺខ្ញុំប្រើលុយបានខ្លួនឯងអស់យើងអញ្ចឹងខ្ញុំចូលចិត្តវាហើយវាជួយខ្ញុំបានច្រើនដោយសារខ្ញុំថតម្នាក់ឯងមានអ្នកគេជួយខ្ញុំអីអញ្ចឹងខ្ញុំត្រូវការប្រើរបស់អីដែលថាអាចឲ្យដូចថាយើង investor លើវាហើយឲ្យវាបានប្រយោជន៍មកវិញអញ្ចឹងណាអញ្ចឹងយ៉ាអញ្ចឹងអានឹងគឺកាមេរ៉ា3ហ្នឹងដែលខ្ញុំតែអញ្ចឹងអាពីរកាមេរ៉ានេះគឺខ្ញុំតែងនៅល្អល្អនៅម្ដុំសាថ្មីចាំតាក់ភេគាត់ឲ្យគាត់មាន sponsor ខ្ញុំមែនណាតែអ្នកនេះអាចទៅបានព្រោះកន្លែងគាត់អឺអត់សូវកាត់ថ្លៃអីទៅគឺអត់មកគាត់អត់ចោះអីអញ្ចឹងខ្ញុំស្រួលខ្ញុំមកខ្ញុំបកកាយតថ្លៃគេដូចតែខ្ញុំអត់ដឹងតម្លៃកាមេរ៉ាមិចមិចអញ្ចឹងណាអញ្ចឹងទៅកន្លែងគាត់ស្រួលគាត់អឺណែនាំមកយើងអញ្ចឹងណាបាទនេះខ្ញុំតែងតាម online ឯងប៉ុន្តែអឺ quality វាក៏ល្អដែរហើយអឺតម្លៃក៏អត់លើគេដែរអញ្ចឹងយ៉ាអញ្ចឹងអានឹងគឺកាមេរ៉ាទាំង3ដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងអឺយ៉ាយល់អត់អ្នកនរគ្នាគុំស្រីខ្ញុំថាខ្ញុំបញ្យល់អត់យល់ណាព្រោះខ្ញុំក៏អត់សូវយល់រឿងកាមេរ៉ាដែរអញ្ចឹងខ្ញុំយល់ប៉ុណ្ណាខ្ញុំប្រាប់អ្នកនរគ្នាប៉ុណ្ណឹងថារាល់ថ្ងៃហ្នឹងគឺខ្ញុំ film វីដេអូខ្ញុំមិនយ៉ាអញ្ចឹងឥឡូវយើងដល់វគ្គទី2គឺវគ្គភ្លើងហើយជាមួយនឹងខ្ញុំ set up top set up មិនអង្គុយមិនអីមិនក្នុងការ make up ហ្នឹងអូអូខេអញ្ចឹងឥឡូវខ្ញុំនឹងប្រាប់អ្នកអស់គ្នានេះគឺកាមេរ៉ាខ្ញុំហើយខ្ញុំនឹងដាក់តុកមួយចែកដូចថាអើយខ្ញុំដាក់តុកខ្ញុំដាក់តុកមួយអញ្ចឹងក្នុងការអង្គុយថតកាមេរ៉ានេះតែធម្មតាគាត់ដល់ខ្ញុំលាកខោដែលយកវិញណាខ្ញុំពាក់ឲ្យស្អាតតែពាក់កណ្ដាលហើយតោះមកខ្ញុំអង្គុយទៅខ្ញុំដាក់របស់ makeup ខ្ញុំលើនេះហើយកាមេរ៉ាខ្ញុំនេះអញ្ចឹងគឺខ្ញុំថតអញ្ចឹងហ្នឹងហើយតែប៉ុណ្្នឹងឯងអានឹងគឺប្លង់របស់ខ្ញុំចាំមើលខ្ញុំនឹងថតប្លង់ចិត្តឲ្យអ្នកនរគ្នាមើលបន្តិចខ្ញុំមិនដឹងអ្នកនរគ្នាមើលយល់អត់ទេសូអូខេនេះគឺកាមេរ៉ាខ្ញុំហើយខ្ញុំនឹងដាក់គាត់ទៅដាក់ទុកអញ្ចឹងទេបើថ្ងៃណាខ្ញុំចង់បានអានេះធ្វើ background ទៅខ្ញុំរុញវាមកកណ្ដាលចែកទៅខ្ញុំបាន background នៅហ្នឹងហើយអញ្ចឹងយ៉ាខ្ញុំដាក់អញ្ចឹងអ្នកនរគ្នាសម្រាប់ភ្លើងខ្ញុំអ្នកនរគ្នាឃើញនេះនៅខាងក្រោយគឺមាន3នៅលើហ្នឹងហ្មងហើយនៅលើក្បាលខ្ញុំនេះគឺមាន3អញ្ចឹងដូចគ្នាទៀតអញ្ចឹងយ៉ាខ្ញុំប្រើតែភ្លើងប៉ុណ្្នឹងឯងបើការមុនគឺខ្ញុំប្រើ fan នេះអឺភ្លើង fan នេះកងខ្ញុំគាត់ដាក់ឲ្យពីនេះហើយជាមួយភ្លើង fan ខាងអឺមកជួខាងនេះទៀតដែលបាញ់មកចំកណ្ដាលមកខ្ញុំនៅកន្លែងនេះហ្មងណានៅកន្លែងអឺខ្ញុំអង្គុយនឹងហ្មងអញ្ចឹងប៉ុន្តែពេលខ្លះពេលជើភ្លើងចាំង fan មកជាមួយខ្ញុំដាក់អឺវីដេអូនឹងឲ្យវាឃើញមុខខ្ញុំខ្លាំងខ្លាំងអញ្ចឹងឥឡូវខ្ញុំជប់ប្រើគឺខ្ញុំប្រើតែពីហ្នឹងឯងអញ្ចឹងបើថ្ងៃណាខ្ញុំមានអារម្មណ៍ថាខ្ញុំខ្វះពលឺខ្វះអីគឺខ្ញុំថែមភ្លើង softbox ខ្ញុំនេះ softbox នឹងទៀតប៉ុន្តែភាគច្រើនគឺខ្ញុំអត់ថែមទេគឺតែប៉ុណ្្នឹងឯងយ៉ា So okay everyone អញ្ចឹងឥឡូវយើងដឹងឯងថាអឺខ្ញុំរៀបប្លង់មិនអីមិនអញ្ចឹងចូលមកដល់បន្ទាប់ពេលយើងខត់ហើយគឺយើងត្រូវ edit អញ្ចឹងអឺមានកសួនច្រើនមែនតើថាខ្ញុំ edit វីដេអូមិនអញ្ចឹងអឺខ្ញុំសន្យាអ្នកទាំងអស់គ្នាថាខ្ញុំនឹងធ្វើវីដេអូមួយផ្សេងទៀតមែនក្នុងវីដេអូហ្នឹងថាខ្ញុំរាល់ដងខ្ញុំ edit ខ្លួនឯងមិនគួរឯងរាល់ថ្ងៃហ្នឹងគឺខ្ញុំអត់មានរៀនពីណាគេទេគឺខ្ញុំរៀនខ្លួនឯងអញ្ចឹងណាមើល YouTube អីតិចតួចអញ្ចឹងថាគេ edit វីដេអូមិនអញ្ចឹងដំបូងការខ្ញុំចាប់ផ្ដើម YouTube ដំបូងគឺខ្ញុំប្រើ iMovie អឺបន្ទាប់មកបានចូលដល់ទាំង4 5វីដេអូក្រោយនេះបានខ្ញុំទាំងរៀនចេះ Final Cut ចេះតិចតួចអញ្ចឹងណាអញ្ចឹងបានខ្ញុំចូលមកអឺ edit តាម Final Cut Pro វិញអញ្ចឹងបើសិនជាអ្នកអស់ឆាពីកម្មវិធីហ្នឹងគឺជាកម្មវិធី
ម្មវិធី edit video របស់ MacBook អញ្ចឹងក៏អ្នកនរគ្នាប្រើ computer របស់ Apple ឬមួយក៏ MacBook អីបានប្រើកម្មវិធីនឹងកើតសម្រាប់អ្នក Windows គេ edit តាម premium នឹងហ្នឹងតែខ្ញុំអត់សូវចេះនិយាយទៅខ្ញុំអត់សូវចេះខាងហ្នឹងឯងប៉ុន្តែដោយសារតាខ្ញុំចូលចិត្តរអ្នកនរគ្នាតែពេលអញ្ចឹងទៅខ្ញុំចេះរៀវទៅអឺ edit បានប៉ុណ្ណាយកប៉ុណ្ណឹងតែចេះដល់នេះអ្នកនរគ្នាចូលចិត្តអញ្ចឹងណា yes អញ្ចឹងអឺមានសំណួរច្រើនថាខ្ញុំច្នៃពេលច្រើនដល់ក្នុងការ edit video វាដល់ video ឯងអ្នកនរគ្នាក្នុងការ edit video របស់ make up គឺយូរអឺនិយាយទៅបើសិនជាខ្ញុំមានអារម្មណ៍ល្អអញ្ចឹងណាគ្រាន់តែខ្ញុំកាត់ប្លង់ហើយអញ្ចឹងចូលលក្ខណៈ3ម៉ោងទៅខ្ញុំកាត់អាណាអាប្លង់ណាយូរពេកខ្ញុំត្រូវខាចោលខាអីអញ្ចឹងអាហ្នឹងខ្ញុំទុកវាចោលអញ្ចឹងហើយខ្ញុំកាត់ហើយអាហ្នឹងវាចូលលក្ខណៈ3ម៉ោងហើយអញ្ចឹងអឺបើសិនជាខ្ញុំត្រូវបញ្ចូលសលេងទៀតអាហ្នឹងត្រូវច្នៃពេលយូរជាងនេះទៀតហើយហើយខ្ញុំត្រូវដាក់ឈ្មោះ edit ឈ្មោះ edit អីនៅផលិតផលមួយមួយដាក់នៅក្នុងវីដេអូហ្នឹងហើយបាទខ្ញុំចង់ក្រោយខ្ញុំរៀបមើលទៅឃើញប្លង់ណាស្អាតបាទខ្ញុំយកមកដាក់ចូលក្នុង intro របស់បទចម្រៀងរបស់អីហ្នឹងណាចឹងយ៉ាអញ្ចឹងបើសិនជាសរុបមកធម្មតាបើសិនជាខ្ញុំមានអារម្មណ៍ល្អខ្ញុំ edit ប្រហែលជា5ម៉ោងក្នុងមួយវីដេអូអាហ្នឹងលឿនណាតែបើសិនថ្ងៃណាអីដូចខ្ញុំអត់រំអី3ថ្ងៃអីគឺបានចេញវីដេអូនឹងកើតអញ្ចឹង yes អឺនិយាយទៅថតវីដេអូមួយមួយវារៀងយូរដែរសម្រាប់ខ្ញុំហ្នឹងខ្ញុំមិនដឹងថាគេមិនតែសម្រាប់ខ្ញុំរៀងខ្ញុំចេះខ្លាចខ្ញុំចេះថាអឺចេញទៅតិចគេចុចចិត្តអីអញ្ចឹងណាតិចគេជេរគេអីអញ្ចឹងគេថាស្អីអញ្ចឹងណាអញ្ចឹងមុននឹងចេញវីដេអូមួយមួយហ្នឹងដូចថាគាត់ខ្ញុំមិនដឹងថាខ្ញុំឲ្យមើលមុនគេគឺម៉ាក់ខ្ញុំសួរមើលគាត់សិនថាច្រៃញ៉ត់ថាមានខ្ញុំនិយាយមានអីយីអីខុសអត់ចឹងណាចង់មុននឹងអ្នកអស់គ្នាបានឃើញវីដេអូខ្ញុំមួយមួយហ្នឹងណាសិតតាលំអិតអស់ហើយមិនចេះតែផុសផុសហើយចឹងយា like អ្នកមួយមកយីលេងឯងចឹងអឺនឹងគឺជាពីរបៀបថតហើយជាមួយនឹង edit របស់ខ្ញុំប៉ុន្តែ edit នឹងខ្ញុំនឹងធ្វើវីដេអូមួយទៀតក្រោយទៀតបើមិនចឹងទេវីដេអូខ្ញុំយូរខ្លាំងណាស់ចឹងយើងចូលដល់ផាត់ចុងក្រោយគឺខ្ញុំនឹងឆាយសំណួរទៅកាន់សំណួរខ្លះខ្លះដែលខ្ញុំអត់បានឆ្លើយពីការមុនហ្នឹងណាដូចពីកាមេរ៉ាអីអញ្ចឹងណាឆ្លើយទៅតាមเพจខ្ញុំហើយជាមួយនឹងក្នុង Instagram របស់ខ្ញុំដែលពួកគាត់បានសួរអញ្ចឹងយ៉ាលេងចាំតោះឥឡូវសំណួរទី1របស់យើងគឺនៅពេលដែលបងថតវីដេអូម្ដងតាមអ្នកណាជួយថតបងដែរ Idol love you my idol thank you យេតើបាទដងគឺខ្ញុំខ្លួនឯងតែថ្ងៃខ្លះប្អូនខ្ញុំអារម្មណ៍ល្អអញ្ចឹងវាអង្គុយចុចអញ្ចឹងណាបើថ្ងៃខ្លះខ្ញុំកាន់តែសណាងទៀតអញ្ចឹងទៅថតចំពេលម៉ាក់តេទៅគាត់មកជួយថតបើវីដេអូណាម៉ាក់ខ្ញុំគាត់ជួយថតគាត់ជួយកាន់កាមេរ៉ាមកទៅឃើញប្លង់ហោះៗដើរមកអញ្ចឹងទៅនឹងស្អាតយើងវាអញ្ចឹងហើយបន្ទាប់មកគេសួរថា why you become a youtuberមានគេសួរខ្ញុំច្រើនណាស់អ្នកអរគុណថាថ្ងៃបាទខ្ញុំខ្លាចជា YouTuber និយាយទៅខ្ញុំមើល YouTube ច្រើនតាំងពីតូចខ្ញុំមើល YouTube ច្រើនជាង Facebook ច្រើនជា Instagram ទៀតនិយាយទៅគឺខ្ញុំមើល YouTube ច្រើនអញ្ចឹងធម្មតាបើយើងមើលអីយើងចេះចង់ខ្លាចជាហ្នឹងហើយហ្នឹងហើយអ្នកអរគុណអញ្ចឹងខ្ញុំមើល Make up ឡើង4 5ឆ្នាំហើយ3 4ឆ្នាំហើយពីមុនខ្ញុំមើល K-pop ទៀតទៅតែឥឡូវខ្ញុំមើល Make up ឡើង4 5 3 4ឆ្នាំអញ្ចឹងណាអញ្ចឹងយើងចេះតែមានអារម្មណ៍ថាមួយថ្ងៃណាមួយយើងគេទៅមួយយើងណាអញ្ចឹងចេះតែធ្វើយើងហ្នឹងអឺសំណួរទី3គឺគេសួរថាតើគ្រួសារហើយជាមួយនឹង friend support ដល់យើងធ្វើ YouTube អឺនិយាយទៅយូរហើយមែនតើអ្នកនរគ្នាអឺម៉ាក់ខ្ញុំគាត់ឡើង support នឹងខ្លាំងហ្មងណាអញ្ចឹងគេអា Mommy អឺគាត់ support នឹងខ្លាំងណាអឺនឹងធ្វើ YouTube គាត់ខ្ញុំម៉ាក់អើយចង់ធ្វើ YouTube អឺធ្វើគាត់ចេះតែនិយាយអូយតែខ្លាចនេះខ្ញុំឯងអ្នក
ខ្លាចអូតែខ្លាចគេចេតែខ្លាចគេឆេងខ្លាចអីខ្លាចអីមិនថាធ្វើទៅធ្វើមកកើតទេបាត់ចោលទៅអត់ជាប់ពួកគេផលលឺអញ្ចឹងទាំងកាមេរ៉ាបាត់យ៉ាងហ្នឹងណាអញ្ចឹងនិយាយអរគុណម៉ាក់មែនតើអ្នកគាត់ដូចថាគាត់ support រហូតអញ្ចឹងណាធម្មតាអឺយ៉ាខ្ញុំគិតថាអ្នកខ្លះគាត់ចង់ធ្វើ YouTube អីដែរតែថាលោកប៉ាអ្នកគាត់គិតថាវាអត់មានប្រយោជន៍អត់មានអីចឹងតែម៉ាក់ខ្ញុំគាត់ខកគេដែលថាគាត់គិតថាជាតែធ្វើទៅធ្វើបង្កើតបោះចោលទៅឲ្យយើងអស់ចិត្តចឹងណាយើងធ្វើអីធ្វើអស់ចិត្តចឹងណាសាក់គ្រប់ទៅលើទៅយូរទៅគង់ត្រូវមួយឯងចឹងយ៉ា How have you ever feel stress about upload for make video យាយទៅយ៉ាអ្នកអរគ្នាអារម្មណ៍ខ្ញុំមកពេលមុនខ្ញុំនឹងផុសវីដេអូមួយមួយគឺដូចអារម្មណ៍ខ្ញុំពេលខ្ញុំទៅផុសវីដេអូដំបូងអញ្ចឹងគឺទីមួយខ្ញុំខ្លាចខ្ញុំនៅខ្លាចខ្ញុំនៅភ័យខ្ញុំនៅខ្លាចគេចេះអញ្ចឹងណានិយាយទៅមើលមកវា strong ហើយនិយាយទៅដូចថាគេមើលមកខ្ញុំ strong លើថាខ្ញុំដូចថាមាន hate comment អីចឹងបើខ្ញុំមិនសិតខ្វល់ខ្ញុំមិនដៃលើកមកនិយាយអីចឹងណាព្រោះធម្មតាអ្នកអស់គ្នាអាណាចង់គេជេរនិយាយមែនអញ្ចឹងដូចថាមុននឹងខ្ញុំធ្វើអីខ្ញុំប្រយ័ត្នហើយអ្នកអស់គ្នាអាចគិតថាខ្ញុំគិតជ្រុលវាខ្លះគឺខ្ញុំគិតជ្រុលខ្ញុំធ្លាប់ធ្វើវីដេអូផាត់មុខទៅសាលាដែរអញ្ចឹងតែខ្ញុំខ្លាចប៉ះពាល់អញ្ចឹងខ្ញុំ delete ចោលវិញខ្ញុំអត់ផុសវិញអីចឹងណាទៅទៅគឺ stress ខ្ញុំគិតច្រើនដោយសារតាភាច្រើនខ្ញុំដឹងថា viewer ខ្ញុំគឺគាត់ក្មេងៗអញ្ចឹងខ្ញុំអត់ចង់ឲ្យធ្វើអីមួយខុសទេទៅទៅគឺបើខ្ញុំបកការបានគឺខ្ញុំបកការហ្មងអញ្ចឹងវាខ្លះវា stress ដែរតែវាមិនមែន stress ដល់ថ្នាក់ depression អីខ្ញុំយ៉ាគេសួរសនុឆានមួយទៀតគេសួរថាហៅលុយបានមែន YouTube និយាយទៅខ្ញុំគិតថាអ្នកដែលគាត់មើលនឹងគាត់ឆ្ងល់មែនតើនឹង YouTube អានេះខ្ញុំមិនដឹងថាខ្ញុំនិយាយកោតអត់ទេនិយាយកោតអត់ព្រោះខ្ញុំមិនអាចឃើញ YouTuber និយាយរឿងដូចថាលុយមែនតើហ្មងអញ្ចឹងណាអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងបើកឲ្យអ្នកអស់គ្នាមើលតែម្ដងថាខ្ញុំមកលុយបានមែនក្នុងពី YouTube មកអញ្ចឹងអូខេអ្នកខ្លះគាត់គិតថាធ្វើ YouTube count view ប៉ុន្តែវាអត់ count view ទេឥឡូវគឺអត់ហ្មងអ្នកអស់គ្នាអីដែលអ្នកអស់គ្នាអីដែលខ្ញុំមកលុយបានពី YouTube ហ្នឹងគឺធម្មតាពេលមុនអ្នកអស់គ្នាចុចចូលមើលវីដេអូខ្ញុំឃើញ load ផ្សាយពាណិជ្ជកម្មហ្មងអញ្ចឹងនៅពេលអានាទីដែលអ្នកអស់គ្នាមើលផ្សាយពាណិជ្ជកម្មហ្នឹងណាវាលុយចូលមកខ្ញុំប៉ុន្តែច្រើនអត់ច្រើនទេអញ្ចឹងដូចអ្នកអស់គ្នាបានឃើញអញ្ចឹងគឺអានេះខ្ញុំគេឲ្យមើលអត់ខ្ញុំឆ្ងល់ហើយគេឲ្យមើលអត់តែអត់ដឹងឯងឥឡូវខ្ញុំ screenshot ឲ្យអ្នកនរគ្នាមើលថាក្នុងរយៈពេល28ថ្ងៃហ្នឹងគឺខ្ញុំបានប៉ុន្មានអញ្ចឹងនាទីដែលខ្ញុំដែលគេមើលវីដេអូខ្ញុំហ្នឹងគឺមាន3លាននាទីអញ្ចឹងបើគិតជា view វា 800k ជាងអញ្ចឹងលុយដែលខ្ញុំរកបាននៅខែហ្នឹងគឺ$106អញ្ចឹងអ្នកអស់គ្នាប្រហែលគិតថារកលុយបានច្រើនណាស់ប៉ុន្តែប៉ុណ្ណឹងគឺអត់អីសម្រាប់ខ្ញុំហ៎ប៉ុន្តែបើសិនជាសម្រាប់ YouTuber តំបងដែលគាត់គិតថាគាត់ចង់បង្កើត YouTube ដើម្បីរកលុយគឺគាត់ត្រូវការអត់ធ្មត់មែនតើនៅនោះគឺដូចសំលុយអញ្ចឹងអ្នកអស់គ្នាខ្ញុំអត់ទាន់បានបើកទេតែដឹងថាគេបើកទៅគេយើងបើកធនាគារនៅខ្មែរបានទេបើក Union Pay something like that អញ្ចឹងអឺនិយាយទៅបើថាចង់រំពឹងឲ្យវាបានលុយយើងចង់យើងហ្មងខ្ញុំគិតថាអត់តន់កើតទេអាចបាន sponsor ក្រៅយើងតែបើថាបានពី YouTube ហ្មងគឺវាតិចមែនតើអានេះខែច្រើនណាស់ខែខ្លះខ្ញុំបានតែ60រៀលអីហ៎60រៀល70រៀលអីហ៎អញ្ចឹងអានេះគឺខ្ញុំនិយាយត្រង់សម្រាប់អ្នកអស់គ្នាតែគង់ឃើញអញ្ចឹងអត់ចង់ធ្វើ YouTube វិញណាចេះធ្វើអីគឺ
ឺយើងត្រូវតស៊ូត្រូវឲ្យអ្នកអរគ្នាធម្មតាខ្ញុំក៏ដឹងថាបានយើងបានដូចជាគេដែរតែខ្ញុំក៏ខ្ជិលទៅខ្ញុំខ្ជិលខ្វល់ដោយសារបើយើងគិតតែពីលុយទៅយើងមិនសប្បាយយើងណាយើងមិនមានកម្លាំងចិត្តធ្វើទៀតអញ្ចឹងយើងចិត្តទៅធ្វើគិតថាលុយនេះវាយើងដេកក៏វាហោះមកដែរអញ្ចឹងណាយើងចិត្តសំទៅ3 4ខែទៅយើងបើម្ដងអញ្ចឹងណាតែប៉ុណ្ណឹងអញ្ចឹងយ៉ាវាអញ្ចឹងអញ្ចឹងអាហ្នឹងគឺខ្ញុំអត់ដឹងថាខ្ញុំផុសកាលដល់នេះព្រោះខ្ញុំមិនដែលឃើញគេ screenshot និយាយទឹកលុយអញ្ចឹងហ៎ Yes នេះអត់នេះសនុដូចដែរដែរលេអញ្ចឹងមានអីថាពីកាមេរ៉ារឿង app ខ្ញុំមានលេហើយជាមួយនឹងលុយអញ្ចឹងហ្នឹងហើយនោះគឺជាវិធីដែលអីដែលខ្ញុំចាក់នៅក្នុងវីដេអូនឹងហើយខ្ញុំ share ទៅកាន់អ្នកអស់គ្នាព្រួយមានអ្នកខ្លះគឺគាត់ឆ្ងល់មែនតើថាYouTube នឹងមកហើយ behind the scene ខ្ញុំមានអីគេខ្លះចឹងណាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកអស់គ្នាយល់អីតិចតួចទៅខាងពីវីដេអូនឹងណាហើយបើសិនខ្ញុំនិយាយខុសអីកុំប្រកាន់ព្រួយខ្ញុំអ្វីដែលខ្ញុំនិយាយនឹងគឺជាបទពិសោធន៍របស់ខ្ញុំទាំងអស់ខ្ញុំអត់មានទៅ search អីថែមអីញ៉ៃញ៉ៃអីគឺខ្ញុំចេះអីគឺខ្ញុំបញ្យល់ប៉ុណ្ណឹងអញ្ចឹងបើសិនជាខ្ញុំនិយាយខុសឬមួយក៏អ្នកអស់គ្នាមាន advice អីឲ្យខ្ញុំក្នុងការប្រើកាមេរ៉ាថាសញ្ញាប្រហែលជាធួនចេះទៅស្រួលជាងបាច់ដើរទៅដើរមកអីចឹងចឹងជួយខមមិននៅខាងក្រុមផងព្រួយធម្មតាខ្ញុំគិតថាមនុស្សម្នាក់ម្នាក់យើងអាចដូរបាត់ពិសោធន៍គ្នាបានអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកអស់គ្នាមានអីជួយ recommend ខ្ញុំថាអឺសញ្ញាបើថាពុកធ្វើចេះបាក់សាក់ចេះចេះវិញអីខ្ញុំផ្លេចប្រាប់ខ្ញុំអរគុណមែនតើព្រួយឥឡូវខ្ញុំនៅមានបញ្ហាច្រើនជាមួយនឹងកាមេរ៉ាអត់ទាន់ចេះប្រើស្រួលបួហើយជាមួយនឹងការសូកសំឡេងអញ្ចឹងនឹងហើយឲ្យសម្មូជាមួយការ edit video ហ្នឹងខ្ញុំនឹងធ្វើ video មកមួយទៀតហើយសម្រាប់រឿងលុយ YouTube ហ្នឹង yes ខ្ញុំមិនដឹងថាខ្ញុំគូផុសអត់ទេអា YouTube ហ្នឹងអាលុយហ្នឹងព្រួយខ្ញុំមិនអាចឃើញគេចេញសោះអញ្ចឹងយ៉ាខ្ញុំសង្កេតថាអ្នកអនអាច get idea ព្រួយនិយាយរឿងលុយ YouTube តិចគឺខ្ញុំចាំណាថ្ងៃដំបូងដែលខ្ញុំបានលុយ YouTube ហ្នឹងគឺ 0.016 ដុល្លារក្នុងមួយថ្ងៃអញ្ចឹងវាតិចមែនតើវា less than 100លុយខ្មែរនឹងប្រហែលប៉ុណ្ណឹងអញ្ចឹងវាតិចមែនតើប៉ុន្តែអីដែលខ្ញុំគិតខ្ញុំចេះតែធ្វើទៅទៅអញ្ចឹងវាសន្សំបានច្រើនអញ្ចឹងច្រើនដូចខ្ញុំប្រាប់អ្នកអស់គ្នាអញ្ចឹងណាអញ្ចឹងយ៉ាតែបើសិនជាអ្នកអស់គ្នាចង់រកលុយស្រួលជាងនឹងទៀតអ្នកអស់គ្នាអាចសាក់ download app USB បានដូចខ្ញុំប្រាប់កម្មវិធីដំបូងអញ្ចឹងហើយសាក់ Hero ហោមើលក្នុងនឹងអញ្ចឹងណាហើយផុសចោលទៅព្រោះយើងទៅដើរលេងដែរនឹងយើងដើរលេងទៅយើងបានដូចគ្នានឹងហើយកុំភ្លេចដាក់ referral code ខ្ញុំផង SN04 ដងហើយ116អញ្ចឹងនឹងហើយវីដេអូយើងដូចចាប់ហើយមានតែប៉ុណ្្នឹងឯងខ្ញុំសង្ឃឹមថាអ្នកអស់គ្នាយល់ពីវីដេអូនឹងខ្លះហើយដូចថាបើគាត់សម្ដេចចិត្តថាក្នុងការទិញកាមេរ៉ាឬមួយក៏ធ្វើអីអីអញ្ចឹងគាត់អាចទៅសួរអ្នកមានជំនាញជាងនឹងទីក៏បានដែរអញ្ចឹងនេះគ្រាន់តែជាព័ត៌មានធូរធារដែលខ្ញុំ share ទៅឲ្យអ្នកអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកអស់គ្នាចូលចិត្តវីដេអូហ្នឹងអញ្ចឹង yes បើអ្នកមានចូលចិត្តកុំភ្លេចចុច like subscribe share ចាអញ្ចឹងជួបគ្នានៅវីដេអូក្រោយ